ពីទៅគ្មានខ្វះឡើយប៉ុន្តែសាសនាវាមិនត្រូវគ្នាមកគៀបានឃើញហើយនៅកន្ទឹមស្ងៀមកន្តើយមិនមែនតបឆ្លើយរាប់អានអ្វីឥឡូវអញជ្រុលទៅរៀបការព្រោះយល់ថានារីរូបល្អហើយគេកូនអ្នកមានមិនមែនអ្នកក្រ ប៉ុន្តែឡូវនេះអញហើយវាខកចិត្តអស់មានរោគរឿងទាស់ជាមួយស្រីពីព្រោះដឹងថាវានេះជាមនុស្សអាស្រូវមិនមែនន័យត្រូវនឹងយើងអ្វីយើងមុជទឹកលាងបាបយើងបួសស្រាតយើងមិនមែន ประกายประกันเอาไว้គ្មានประกันฉลีกไก่เป๊ะที่เครื่องตนหาโดยฉะนั้นแต่យើងជាអ្នកស្អាតជាអ្នកសង្វាតលះបងខ្ពស់មានសម័យមួយនោះគេហៅថាអ្នកចិត្តលិតបួសក្រៅសាសនានិយាយ ខ្លែងពីចដិលអ្នកបួសគួរអាចារ្យបួសនឹងគេយល់ពិតមិនប្រហែលគេបួសនឹងគ្មានគ្រឿងអលង្ការមកគេសិទ្ធិលីចង់ឲ្យកូនប្រសាមកទៅទទួលដែលខាងបីតាដែលរាប់អានសាសនាអ្នកគេមិនប្រកាន់អ្វី គេមិនស្លៀកមិនពាក់គេមិនមែនគ្រឿងអលង្ការឧតតទៅសោះនេះហើយបានឥតខ្ចោះគេហៅតែអ្នកបួសស្រាតមិនប្រកាន់អីមុជទឹកលៀងបាបឥឡូវពេលហ្នឹងមិនដណ្ដាបគិតអញ្ជើញវិសាខាស្រីប៉ុន្តែនាងទីតាសិទ្ធិ បាត់ដែលសែតមិនមកអីនាងស្រីនឹកទៀនខ្មាស់ជាអស់ចាយើងបួសត្រឹមត្រូវឥតមានអស្រូវកាន់សច្ចៈធម៌ឥឡូវពេលហ្នឹងអ្នកមួយគេមិនសូវល្អហើយពុកក្មេកក៏រាប់អានស្និទ្ធស្នេហានាងហាក់ដូចជាប្រកាន់បន្តិចដែរ មាសណែមិនបានអបអរជាមួយបីតាឲ្យពួកពលលៀងទទួលប្រាប់